តកែវគឺជាខេត្តមួយស្ថិតនៅភាគខាងត្បូងនៃប្រទេសកម្ពុជាខេត្តមួយនេះមានព្រំប្រទល់ខាងលិចជាប់នឹងខេត្តកំពតភាគពាយ័ព្យជាប់នឹងខេត្តកំពង់ស្ពឺខាងជើងនិងខាងកើតជាប់ខេត្តកណ្ដាលនិងភាគខាងត្បូងជាប់ជាមួយព្រំប្រទល់អន្តរជាតិប្រទេសវៀតណាមភ្នំដិនតកែវមានផ្ទៃដីសរុប 3,680.15 គីឡូម៉ែត្រការ៉េទីរួមខេត្តនៃខេត្តតកែវគឺក្រុងដូនកែវដែលជាក្រុងតូចមួយមានប្រជាជន 39,186 នាក់យើងអាចធ្វើដំណើរពីភ្នំពេញទៅកាន់ទីរួមខេត្តតកែវបានតាមរយៈផ្លូវជាតិលេខ2ក៏បានផ្លូវជាតិលេខ3ក៏បានដោយតាមរយៈផ្លូវជាតិលេខ2ចម្ងាយប្រហែល78គីឡូម៉ែត្រស្ថិតនៅទល់មុខសាលាខេត្តតាកែវមានស្ថានីយ៍ប្រេងឥន្ធនៈ PTT មួយកន្លែងដែលបម្រើដល់អតិជនមានដូចជាប្រេងឥន្ធនៈសាទំនើបខ្នាតតូចឈ្មោះថា 7-11 តូបតូចៗលក់សាច់អាំងនៅខាងក្រៅនិងជាពិសេសអគារហាងកាហ្វេ Amazon ដែលជាប្រេងពេញនិយមមួយនៅប្រទេសកម្ពុជាយើងកាហ្វេ Amazon សង្កតែទូទាំងប្រទេសបានជ្រើសរើសយកសង្កសីគៀបស្នោកូរ៉េ SY ពណ៌ប្រផេះក្រមៅម៉ូត5ភ្លីប្រក់ជាដំបូលហាងមើលទៅស្រគត់ស្រគំតាក់ទាញភ្ញៀវមកអង្គុយសម្រាកកំសាន្តជជែកការងារមុខចំនួនផ្សេងផ្សេងសម្រាប់ហាងកាហ្វេនេះមានតុអង្គុយនៅខាងក្រៅហាងក្រោមម្លប់ឈើត្រឈឹងត្រឈៃស្ងប់ស្ងាត់ប្រកបដោយផាសុកភាពសង្កសីគៀបស្នោកូរ៉េ SY ផ្ដល់នៅទំនុកចិត្តគុណភាព ISO 9001:2015ស្របទៅតាមស្តង់ដារបច្ចេកវិទ្យាពីប្រទេសកូរ៉េសង្កសីគៀបស្នោកូរ៉េ SY ជួយកាត់បន្ថយសំឡេងនិងកម្ដៅបានខ្ពស់រក្សាសីតុណ្ហភាពខាងក្នុងបានយូរប្រើប្រាស់បានយូរអង្វែងសូមអរគុណ